ក្រ ாய் គេរំលោភបានសម្្រាច់3លើកទេពដាច់ចិត្តនីយ័យប្រាប្តីកាលពីថ្ងៃទី10ខែធ្នូឆ្នាំ2021វេលាម៉ោង15:12នាទីរុស្ស៊ីតាមការចង្អុលបង្ហាញពីលោកឧត្តមសេនីយ៍ទូស្នងការនៃស្នងការរដ្ឋនគរបាលខេត្តកោះកុងនឹងការណែនាំរបស់លោកស្រីស្នងការរងផ្នែកការប្រឆាំងបអលមើសការចុញដូរមនុស្សនឹងការពីអនិច្ចជនលោកវីរៈសេនីយ៍ឯកសៀងហ អធិការនៃអធិការដ្ឋានកកបាស្រុកកកកុងបានដឹកនាំកម្លាំងជំនាញនៃអធិការដ្ឋានចុះទៅដល់កន្លែងកើតហេតុភូមិអិនឡុងវាក់ខុំតាតៃក្រោមស្រុកកកកុងខេត្តកកកុងបានអញ្ជើញឈ្មោះសរចនភេទប្រុសអាយុ28ឆ្នាំនិងឈ្មោះអវណ្ណាភេទប្រុសអាយុ34ឆ្នាំមកអធិការដ្ឋានដើម្បីធ្វើការសួរបំភ្លឺករណីខាងលើពេលមកដល់អធិការដ្ឋានឈ្មោះសរចន ភេទស <water> <tuh> ្រីអាយុ28ឆ្នាំជនជាត <world> ិខ <betal> ្មែរសមដាក់ពីបណ្ដឹងទៅលើឈ្មោះអវណ្ណាភេទប្រុសអាយុ34ឆ្នាំជនជាតិខ្មែរពីបទចាប់រំលោភសេពសន្តិវៈក្រឡាពីទទួលបានពីបណ្ដឹងរួចកំឡាំងជំនាញនៃអធិការដ្ឋានធ្វើកំណត់ហេតុសួរបំភ្លឺជនរងគ្រោះឈ្មោះសរចនបានរៀបរាប់ថាឈ្មោះអវណ្ណាបានចាប់រំលោភមកលើខ្លួនចំនួន3លើក លើកទី1នៅថ្ងៃទី5ខែធ្នូឆ្នាំ2021វេលាម៉ោងប្រមាណ17:00នាទីជន់សង្ស័យឈ្មោះអកវណ្ណាបានចាប់រំលោភមកលើខ្លួននៅក្នុងបន្ទប់ទឹកបានសម្្រាច់មួយលើកហើយជន់សង្ស័យបានគំរាមកំហែងមិនអោយប្រាប់ប្តីរបស់ខ្លួនលើកទី2នៅថ្ងៃទី7ខែធ្នូឆ្នាំ2021វេលាម៉ោងប្រមាណ17:30នាទីជន់សង្ស័យឈ្មោះអកវណ្ណាបានចោទពួនក្នុងបន្ទប់ទឹកមុន គណៈពេទ្យខ្លួនចូលទៅបម្រុងងុយទឹកជន់សង្ស័យបានចាប់រំលោភបានសម្្រាច់មួយលើកទៀតដោយគំរាមពីដរដ៉ែលើកទី3ថ្ងៃទី9ខែធ្នូឆ្នាំ2021វេលាម៉ោងប្រហែល17:40នាទីជន់សង្ស័យឈ្មោះអកវណ្ណាបានចាប់រំលោភមកលើខ្លួននៅកន្លែងដរដ៉ែគណៈពេទ្យខ្លួនរៀបចំងុយទឹកតែមិនបានសម្្រាច់ក្រោយមកជន់រងគ្រោះបានសម្្រាច់ចិត្តនីតិប្រពៃ្តទាំងអស់ឲ្យប្តីដឹង យោងតាមការស្តាប់ចម្លើយរបស់ជនសងសាយឈ្មោះអកវណ្ណាភេទប្រុសអាយុ34ឆ្នាំជនជាតិខ្មែរបានឆ្លើយបកស្រាយថាខ្លួនមិនបានចាប់រំលោភលើឈ្មោះសរចណដោយការបំភ lü របស់ជនរងគ្រោះឈ្មោះសរចណទេក្រោយពីកម្លាំងជំនាញនៃអធិការដ្ឋានបានធ្វើកំណត់ហេតុស្តាប់ការបំភ lü របស់ជនសងសាយរួចរាល់ហើយនៅក្នុងវេលាម៉ោង22នាទីដៃមានការសងសាយករណីខាងលើ និងតាមការណែនាំបញ្ជារបស់លោកឧត្តមស្នេហតូស្នងការលោកវីរៈស្នេហឯកសៀងហោអធិការបានសុំការអនុញ្ញាតពីឯឧត្តមព្រះរាជអាជ្ញានៃឯកាអមសាឡាដំបងខេត្តកោះកុងសុំធ្វើការឃាត់ខ្លួនជនសង្ស័យឈ្មោះអកវណ្ណាដើម្បីធ្វើការស្រាវជ្រាវតាមនីតិវិធីរហូតដល់ថ្ងៃទី11ខែធ្នូឆ្នាំ2021វេលាម៉ោង7:15នាទីព្រឹកជនសង្ស័យឈ្មោះអកវណ្ណាបានឆ្លើយសារភាពថា ខ្លួនបានបិទជាចាប់រុំលបឈ្មោះសរចណចំនួន3លេខបិទប្រកាសមែនករណីនេះកំពុងជំនាញនៃអធិការដ្ឋានបានកសាងសំណុំរឿងតាមនីតិវិធីបញ្ជូនជនសង្ស័យទៅការិយាល័យប្រឆាំងបទល្មើសការចុင့်ដូរមនុស្សនិងការពីអនិច្ចជនដើម្បីจัดការតាមនីតិវិធីច្បាប់ក្រុមហ៊ុនតិកណូឌីកអយើងខ្ញុំមានសេវាកម្មដូចជាទទួលមកការសាងសង់សំណង់គ្រប់ប្រភេទទទួលចាក់បេតុង រចនាប្លង់ដេកัวហាងផ្ទះវិឡាខុនដូទាំងខាងក្នុងនិងខាងក្រៅទទួលធ្វើស្លាកយីហោគ្រប់ប្រភេទនិងទទួលរៀបចំដេកัวសួនច្បារសាក់សួរប៉ odim លំអិតតាមរយៈទូរស័ព្ទលេខ089 6207 089 6209 069 6507